្ចឹងប្រវត្តិនៃការប្រកួតរបស់គូអន្តរជាតិទី1ត្រូវជាគូទី3តាមលេខរៀងរវាងកម្ពុជាជាមួយនឹងថៃទឹកទី1 Round 1បាទ60ដងហើយឈ្នះ50ដងទៀតបាទបដូរដៃគូបានបាទដល់អត់ដាក់នៅក្នុងនេះបាទឥឡូវចាំមើលមើលកីឡាករដែលមានទម្ងន់65កម្ពស់1ម៉ែត្រ65ប៉ះជាមួយមើលសរុនក្រហម70 1ម៉ែត្រ7បាទទាត់ជើងក្រោមសាក់លបងទៅលើកីឡាករថៃខៀវមើលសរុនទាត់ក្រោមចលោតិចតិចចលោតិចតិចកងវាងសងមកជើងក្រោមមកវិញសងតិចតិចដៃរបស់កងវាងម្ដាយតើលើមើលសរុនប៉ះដល់ជើងចាប់អត់អីជង្គង់របស់សរុនឡើងជង្គង់របស់បាក់បោកមើលសរុនបាទទៀតដៃរបស់កីឡាករសរុនម្ដាយតើលើព្រះជាណាចក្រថៃកងវាងអាដៃមួយទៀតទៅលើកងវាងម្ដាយកងវាងថាអត់បញ្ហាវៃនេះកញ្ញាកដាប្រាប់ថាសោកចូលទៅពីរដៃបីដៃទៅលើកងវាងកងវាងថយក្រោយសិនហើយជើងរបស់កងវាងទាត់សងទៅវិញទៅលើដៃរបស់កងវាងសងដៃរបស់សរុនជើងកងវាងធាក់ចូលចំកដាពោះមួយជើងរបស់កីឡាករកងវាងចូលទៅជឿទៀតអប់ម៉ែសរុនលោកឡើងជង្គង់អត់ជង្គង់របស់សរុនឡើងជង្គង់កងវាងសងជង្គង់សរុនឡើងដៃតាមប្រម៉ាញ់អត់អីអប់រុញគៀកខ្សែរែងជង្គង់របស់មើលសរុនក្រហមកម្ពុជាបាទជង្គង់របស់សរុនពីក្រៀតក្អមរបស់កីឡាករកងវាងទៀតបាទបាត់ពិសោរបស់សរុនថា30ដងនេះកងវាង60ដងម្ដាយពីរដៃទៅលើកីឡាករកងវាង1 2ទៀតជង្គង់របស់មើលសរុនបុកចូលដល់កងវាងបុកទប់ខ្សែរញ៉េតកងវាងឡើងជង្គង់ថងទៀតអាបំបែកញែកដល់អាញាកដាសិនតដៃរបស់វាងតមកវិញជើងរបស់សរុនថែមិនហើយទៀតលើកងវាង2ដៃ3ដៃអប់ជង្គង់របស់កងវាងជង្គង់របស់សរុនជង្គង់របស់សរុនទៀតជង្គង់របស់សរុនទៀតជង្គង់របស់សរុនទៀតលើកងវាងអាយ៉ាកដាញេចបាទជើងរបស់វាងសរុនចាប់ហើយចាប់ជើងជាប់ហើយអត់អីប្រឡែងទៅវិញគៀកកងវាងចូលក្លេជាប់ជង្គង់សរុនឡើងបាទទៀតបាទតងទៀតអត់អីអុកខ្សែរេងញ៉ាកដាញែកតចាប់ទឹកទី1ទឹកទី2 Round 2បាទ Round 2ទៅហើយសម្រាប់អ្នកទាំងពីរបាទរលកក្រោយមើលសរុនបាទគឺជាកីឡាករនៅក្លឹបធីណរិតបាទអាណាចក្រគុនខ្មែរយត់កងវាងមកពីព្រះរាជាណាចក្រថៃបន្តការប្រកួតទៀតតោះស្ដាប់មួយរបស់សរុនល្អមែនទែនញ៉ែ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 កងវាងធាក់ទប់មួយវាឆ្វេងវាស្ដាំ1 2 1 2ចាប់កាច់កាច់គ្នាឡាយជង្គង់អឹបពូរិញធ្វើអាកាសបត់កែងមួយរៀត
ញាក់ឆ្វេងញាក់ស្ដាំមួយពីរមួយពីរអាយ៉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 ាឡើងជង្គង់មួយរៀតឡើងជង្គង់មួយរៀតសងវិញពីកងបានសងវិញពីមើលសរុនសងគ្នាទៅវិញទៅមកអពូរិញអត់តន់បញ្ហាទេឡើងជង្គង់របស់កងបានញាក់ឆ្វេងញាក់ស្ដាំអត់បញ្ហាទេបាទលោកឡៅសេនាដែលបញ្ជានៅក្នុងការប្រកួតញាក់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 វិញអត់ស្ដាំមួយរបស់កងវ៉ានសរុននៅដដែលចូលបាទសរុនចុងក្រោយគឺឈ្នះនួនរដ្ឋេតបាទរីឲ្យកងវ៉ានឈ្នះជនជាតិថៃដូចគ្នាអើអាជាស្រ័យចាញ់ដែរបន្ទូរទេតកៅគូរៀតឡាជគងឡាជគងបាទថ្ងៃនេះក៏យើងមានការប្រគល់រង្វាន់បាទជូនដល់បងដែលមានលេខទូរស័ព្ទ0176722681បាទការត្រូវរង្វាន់ឈ្នះការពិសប្បដាមុនបាទគាត់មានឈ្មោះថាជាហ៊ុនបាទស្រ័យឋានរបស់គាត់នៅសង្កាត់បាទសាលាកំរើកបាទក្រុងសៀមរាបខេត្តសៀមរាបអីអូឆ្ងាយក្រាន់ដែរបាទអត់មានបញ្ហាចោលទេទេសនាបដាលសបាយភ្នែកហើយត្រូវរង្វាន់ពីណូគា 6.21 គ្រឿងទៀតមិនធម្មតាទេការប្រដាល់នៅតាមកញ្ចក់ទូរទស្សន៍បាយ័នបាទឬមួយក៏តាមផេករបស់បាយ័ន BTV and Boxing ទាំង3ផេកផងដែរគាត់ជើងក្រៅមួយគេដាក់អីស្អីបោះលៀនតែបានបោះទេសរុនទប់ជាប់ឡើងជង្គង់មួយរៀតឡើងជង្គង់ស្ដាំមួយរៀតរបស់សរុនឡើងជង្គង់ឆ្វេងមួយរបស់សរុនអពូរិញកៅវ៉ាងធ្វើអត់កើតទេកងវ៉ានឡើងជង្គង់មួយរៀតអពូរិញលោកអញ្ញាកដាលលោកឡៅសេណានញែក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 អត់បញ្ហាទេចាប់ទឹកទី2ចាប់ទឹកទី2ទៅហើយទឹកទី3រ៉ោនស្រីរ៉ោនស្រីសម្រាប់កីឡាករកងវ៉ាងខៀវកីឡាករមើលសរុនក្រហមបាទឥឡូវយើងឃើញតដៃគ្នាបានដៃរបស់កីឡាករសរុនជើងសរុនមួយទៀតខាលស្នាមជុលមកដៃអូបាទឡើងខ្ញាក់មុខរបស់មិញបងដៃពេញទៅលើកណ្ដាលមុខរបស់សរុនជើងរបស់សរុនបាទទៀតជើងរបស់សរុនមកដៃរបស់កីឡាករកងវ៉ាងមិញនេះគឺថាបាទទេសងមកវិញខៅសរុនប្រឹងប្រែងតិចម្ដាយរបស់កងវ៉ាងមិញនេះអញ្ញាកដាអត់បានរាប់ទេណាមិញណាតាមពិតបើដួលគេរាប់ហើយពីរបីដៃរបស់កីឡាករសរុនជង្គង់ឡើងខៅមួយទៀតរុញកែងប្រឆាត់ទៅលើកីឡាករកងវ៉ាងទៀតទៀតប្រម៉ែកញែកសិនដែរអញ្ញាកដាទៀតបុកសដៃមិញចេះបញ្ចោលជើងទាត់ក្រោមកលាក់របស់កីឡាករមើលសរុនឲ្យដួលទៅទៀតសរុនខាវមួយបុកចូលដៃមួយវាយខុសតាមជង្គង់បុកប្រមាញ់ទៅលើកីឡាករកងវ៉ាងកងវ៉ាងនេះមួយមួយទេប៉ិនមួយមួយរបស់គេល្អជង្គង់របស់សរុនគង់សរុនទៀតបាទជើងរបស់កងវ៉ាងជង្គង់ចាប់សរុនចាប់ជើងជាប់អោបជង្គង់ទៀតជង្គង់ទៀតជង្គង់ទៀតបាទជង្គង់ទៀតញែកដៃកណ្ដាលសិន
ទាញមកក្រោយសិនតែផ្ដើមចូលទៀតនេះសិនតាត់ជើងក្រោមម្ដាយរបស់សុរុនល្អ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 តាត់ជើងក្រោមចាប់ជើងរបស់កីឡាករសុរុនម្លែងទៅវិញអោបបោកសុរុនមានល្អិតប៉ុន្តែចិត្តខ្លាំងកងវាងតទៀតអាញ៉ាកដាលស្រែកប្រាប់ឲ្យតជើងរបស់កីឡាករកងវាងចាប់អោបកងវាងរត់ប្រឡោះឡើងជង្គង់របស់សុរុនឡើងមុនឡើងមុនទៀតលើកងវាងបុកកងវាងខ្សែរិញអាកដាញេចបាទឯតជើងបុកមួយជង្គង់ចូលទៅលើកីឡាករវើសុរុនម្ដាយរបស់សុរុនដៃរបស់សុរុនមួយទៀតអូបាទដូចជាអត់ចៅសុរុនប្រមាណនេះទៀបជាងកីឡាករមើសុរុន5ភាគបាទន័យថាតាមជឹកវត្តចង្កមួយដៃខាវរបស់សុរុនអើញ៉េកញ៉ាកដាលបាទជើងរបស់វាងចាប់ទឹកចាប់ទឹកទី3ទី3ទឹកទី4round 4បាទ round 4ទៅហើយតាត់ស្ដាំមួយឆ្វេងស្ដាំបាទដូចខ្ញុំបានជម្រាបចឹងគូនេះគឺជាគូទឹះទាយអត់មានទេពិបាកទេចូលរាយមីសេកបាទហើយគ្រាន់តែតសេអសអេថាបង្គោលក្រហមជាអ្នកឈ្នះបាទផ្ញើសារទៅកាន់លេខ1888បាទគិតថាខៀវឈ្នះសូមតសេអសប៊ីផ្ញើសារទៅកាន់លេខ1888បាទគិតថាស្មើគ្នាសូមផ្ញើសារទៅកាន់បាទតសេសសេអសស៊ីផ្ញើសារទៅកាន់លេខ1888ដូចគ្នាហើយថ្ងៃនេះក៏យើងមានការចែករង្វាន់អនុស្សាវរីយ៍ជូនដល់បាទបងដែលទូទាយកាលពីសប្តាហ៍មុនបាទនៅខេត្តសៀមរាបនោះបាទគឺលោកបាទជាហ៊ុនដែលមានលេខទូរស័ព្ទ0776862681ឡើងជង្គង់អាតកាប់គូរៀតឆ្វេងស្ដាំវាយស្ដាំម្ដាយរបស់សរុនឡើងជង្គង់មួយរៀតឆ្វេងស្ដាំឆ្វេងស្ដាំបាត់កែមួយរបស់សរុនបាទរលកក្រោយឲ្យស្គាល់រសជាតិការប្រកួតជាមួយនឹងថៃផងបាទឥឡូវបន្តការប្រកួតរៀតមួយពីរអីហើយស្ដាំដៃរៀតរបស់សរុនអត់បញ្ហាទេបន្តការប្រកួតរៀតលោកឡៃស៊ីណាតអ្នកបញ្ជានៅក្នុងការប្រកួតមួយពីរមួយពីរអ្នកតាត់ជើងក្រៅមួយបាទរបស់យកកងវានមួយពីរអីហើយឡាយជុំចាប់កាច់មើលសរុនដួលទាំងចំហមួយពីរមួយពីរទៀតឡើងជុំមួយទៀតឡើងជុំឡើងសងវិញពីកងវានចាប់កាច់សរុនដួលទាំងចំហទៀតតកៅគូរៀតញាក់ឆ្វេងញាក់ស្ដាំឡើងជង្គង់របស់កងវ៉ានចាប់កាច់សរុនឡើងជង្គង់ទៀតពីកងវ៉ានឡើងជង្គង់របស់សរុនសរុនបាទលោកឡៅស៊ីណាតញែកញ
ញ៉ាក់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 អូយឆ្វេងស្ដាំមួយបាទរបស់កងវ៉ានលាន់លឺសូតាផ្លាច់កណ្ដាប់ជើងមិនមែនកណ្ដាប់ដៃទេឆ្វេងជើងកណ្ដាប់ដៃបន្តកាវគួររៀតសរុនឲ្យតែធ្លាក់ដៃប្រហែលអត់បានទេពីកងវ៉ានកងវ៉ានលឿនណាស់គាត់ឆក់លើថាគាត់ឆក់ហ្នឹងបានគេថាគាត់លឿនចាប់ទឹកហើយទី4ទឹកទី5ដែលជាទឹកដាច់ព្រាត់ Final Round បាទទស្សនិកជនជាទីមេត្រីទឹកទី5ដែលជាទឹកដាច់ព្រាត់ទៅហើយហើយការទស្សន៍ទាយរបស់យើងនឹងចាប់ឆ្នោតដោយស្វ័យប្រវត្តិដោយម៉ាស៊ីនកុំព្យូទ័រថាតើសប្តាហ៍នេះបានទៅលេខទូរស័ព្ទបងប្អូនណានៅខេត្តណាបាទចាំមើលសប្តាហ៍នេះហើយសប្តាហ៍មុនមានហើយបាទបានទៅលើបាទលោកបាទជាហ៊ុនបាទដែលមានលេខទូរស័ព្ទ0176726686អាស្រ័យស្ថាននៅសង្កាត់សាលាកំរើកក្រុងសៀមរាបខេត្តសៀមរាបថ្ងៃនេះគាត់បានឡើងមកយកទូរស័ព្ទដៃ 6.21 គ្រឿងបាទអត់មានអីពិបាកទេបងប្អូនគ្រាន់តែថាបង្គោលក្រហមជាអ្នកឈ្នះតសេអសប B ចូលក្នុងរាយមីសេអសអេជាស្រ័យអសអេចូលក្នុងរាយមីសេទៅផ្ញើសារទៅកាន់1888បើថា Q ឈ្នះសរសេរអសប B ផ្ញើសារទៅកាន់1888ដូចគ្នាបើថាស្មើគ្នាសរសេរអសស៊ីផ្ញើសារទៅកាន់1888ដូចគ្នាបាទបងប្អូនខ្លះក៏អត់តាន់យល់ក៏ដាក់ផ្ញើសារទាំងលេខទូរស័ព្ទបាទទាំងលេខទូរស័ព្ទទាំងបាទអសអេអញ្ចឹងទៅ1888លេខទូរស័ព្ទមិនបាច់ចាំដាក់លេខទេកាលណាផ្ញើសារចូលគឺប្រព័ន្ធកុំព្យូទ័ររត់ដោយស្វ័យប្រវត្តិបន្តិចទៀតចាប់ពីគូទី5ទៅយើងនឹងបញ្ចប់ប្រគល់រង្វាន់ហើយយើងនឹងចាប់ឆ្នោតបាទនៅសប្តាហ៍នេះដើម្បីប្រគល់រង្វាន់នៅសប្តាហ៍ក្រោយបាទឥឡូវបន្តការប្រគល់ទៀតរាក់មួយជើងញ៉ាក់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 រាក់មួយជើងឆ្វេងបាទពីកងវ៉ានគាត់ស្ដាំមួយរបស់សរុនគាត់ស្ដាំបោះជង្គង់ឆ្វេងមួយទៀតរបស់កងវ៉ានសរុនចូលអោប1212ចាប់កាច់សរុនឡើងជង្គង់អត់ដល់តកាគូរៀតបបកាយមុខកប៉ាល់មួយរបស់សរុនល្អមែនតែនខ្ទាស់ជើងជាប់កងបានអត់ឲ្យសរុនឡើងជង្គង់អបានទេបាត់កាយមួយទៀតលើជាប់ពូរិញលោកឡៅស៊ីណាត់ញែកបន្តកាគូរៀតអាយ៉ាបុកមួយទៀតក៏ប៉ុន្តែចិច្ចតាន់មកពីកងបានឡាយជង្គង់មួយកងវ៉ានវាយស្ដាំម្ដាយខុសរបស់សរុនសរុនបន្តកាបគួររៀតញ៉ាក់ពុកមួយរៀតញ៉ាក់ឆ្វេងញ៉ាក់ស្ដាំតើចូលរបស់សរុនបាទទឹកទី5ទៅហើយសម្រាប់អ្នកទឹកទី15វិនាទីចុងក្រោយនៃទឹកទី5ញ៉ាក់ឆ្វេងញ៉ាក់ស្ដាំចាប់កាច់មួយរៀតតកៅគូរៀតចាប់ទឹកថាចាប់ទឹកទី5បាទចាប់ទឹកទី5បាទស្ពះគ្នាអធិស្ស្រ័យឲ្យគ្នាបាទកីឡានាំមកនៅមិត្តភាពកីឡានាំមកនៅសុខភាពបាទបណ្ដាប្រទេសនេះគឺស្គាល់តាមរយៈកីឡាបាទចាំមើលបង្គោលក្រហមឬបង្គោលខៀវជាអ្នកឈ្នះហើយក៏សូមបញ្ជាក់ផងដែរថាគូក្រោយក៏ជាគូអន្តរជាតិផងដែរបាទនីសុភីប្រកួតជាមួយនឹង
គុណបាទសុគន្ធភូមិសុគន្ធភូមិបាទនេះជារូបភាពយឺតៗកន្លងមកកាច់សរុនដួលទាំងចំហកងវ៉ានបាទចាំមើលមកគូខៀវឬមកគូលក្រហមជាអ្នកឈ្នះក្រហមឬក៏ខៀវបង្គោលខៀវកីឡាករយុតកងវ៉ាន់បាទយុតកងវ៉ាន់ជាអ្នកទទួលជ័យជំនះមើលសរុនដោយពិន្ទុ